NDP គឺបានចុះអនុស្សរណៈជាមួយនឹងក្រុមហ៊ុន Wellbridge ដើម្បីឲ្យគម្រោងលំនៅឋានភ្ជាប់ជាមួយនឹងវិធានការការពារបរិស្ថានដែលរួមចំណែកនៅក្នុងការជួយពលរដ្ឋនៅក្នុងការស្នាក់នៅប្រកបដោយគុណភាព លោក Nick Bereford នាយកអង្គការ UNDP ប្រចាំប្រទេសកម្ពុជាលើកឡើងថាការចុះអនុស្សរណៈនេះជួយគាំទ្រផ្នែកបច្ចេកទេសដើម្បីជំរុញការវិនិយោគសំណង់នេះបានជួយលើកកម្ពស់ដល់បរិស្ថានតាមរយៈការប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនៅថាមពលស្អាតនិងក៏ការឡើងវិញព្រមទាំងការគ្រប់គ្រងការសំណល់នៅក្នុងគម្រោងលំនៅឋាននេះ លើកឡើងនៅក្នុងពិធីចុះហត្ថលេខាលើកអនុស្សរណៈយោគយល់ស្តីពីកិច្ចសហប្រតិបត្តិការរវាងវិស័យសាធារណៈនិងវិស័យឯកជនក្រោមការផ្តួចផ្តើមពីអង្គការ UNDP UNIDO និងក្រុមហ៊ុន Wellbridge កាលពីចុងសប្តាហ៍មុននេះលោកកញ្ញាសៀរធីអគ្គនាយកក្រុមហ៊ុន Wellbridge បានមានប្រសាសន៍ថា ក្រុមកិច្ចសហការនេះក្រុម ហ៊ុន Wellbridge នឹងទទួលបានជំនាញច្បាស់លាស់នៅក្នុងការនាំមកនូវផលវិជ្ជមានផ្នែកសង្គមសេដ្ឋកិច្ចនិងបរិស្ថានដែលធ្វើឲ្យគម្រោងរបស់ក្រុមហ៊ុនអាចផ្តល់ផលប្រយោជន៍កាន់តែច្រើនថែមទៀតដល់ប្រជាជនកម្ពុជាទូទៅលោកបន្ថែមទៀតថាដើម្បីចូលរួមលើកកម្ពស់ការរស់នៅប្រកបដោយសុវត្ថិភាពនិងបរិស្ថានល្អក្រុមហ៊ុន Wellbridge បានបង្កើតឲ្យមានជាគម្រោងលំនៅឋានក្នុងតម្លៃសមរម្យដល់ប្រជាពលរដ្ឋនិងមន្ត្រីរាជការនៅក្នុងតម្លៃចាប់ពី 20,000 ឡើងទៅមានទីតាំងស្ថិតនៅភូមិកោះគោឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលមានផ្ទះចំនួន 2,297 ល្វែង